ថ្ងៃគឺមកដល់ថ្ងៃទី9ខែតុលានេះចលនារណសេររំដោះប្រជាពលរដ្ឋខ្មែរដែលហៅកាត់ថារោចជោរោបខដែលជាភិក្ខុមួយនៃគិតិព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមានវ័យ41ឆ្នាំហើយអតីតមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិលោកមីសវណ្ណរាបានឲ្យដឹងថាយុវជនត្រូវដឹងអំពីអតីតកាលប្រវត្តិសាស្ត្រកម្ពុជាលោកបន្តថានៅថ្ងៃទី9ខែតុលាឆ្នាំ2020នេះចលនារណសេររំដោះជាតិ ប្រជាពលរដ្ឋខ្មែរមានអាយុ41ឆ្នាំហើយចលនានេះលោកថាត្រូវបានបកកើតឡើងដោយក្រុមឯករាជ្យជនជាន់ខ្ពស់ចំនួនសាធារណរដ្ឋខ្មែរនិងអ្នកសង្គមរៀននិយមកាលពីថ្ងៃទី9ខែតុលាឆ្នាំ1979ដែលដឹកនាំដោយសម្ដេចបវរសេដ្ឋាស៊ុនសានលោកសក់សុទ្ធសកខន លោកដៀងដានលោកអឹមឈូដេតលោកព្រំវុតលោកកៅជូនព្រមទាំងមនុស្សជាច្រើនផ្សេងទៀតលោកមីសវណ្ណរាអះអាងថាការបង្កើតចលនានេះឡើងក្នុងគោលបំណងតស៊ូប្រយុទ្ធប្រឆាំងទាំងផ្នែកសង្គ្រាមក្តីនិងនយោបាយការទូតក្តីដើម្បីបណ្ដឹងចេញដល់ការឈានជិះពីដំណាក់កងទ័ពវៀតណាមមកលើអធិបតេយ្យភាពបូរណភាពទឹកដីកម្ពុជាកាលពីថ្ងៃទី7ខែមករា ឆ្នាំ1979លំបន្ទោថាចរណារណៈសេរំដោះប្រជាពលរដ្ឋខ្មែរបង្កើតឡើងបន្ទាប់ពីមានការរៀបចំកម្លាំងតបជាផ្លូវការរួចរាល់ឲ្យឈ្មោះជាកងតបរំដោះប្រជាពលរដ្ឋខ្មែរនៅថ្ងៃទី5ខែមិនិនាឆ្នាំ1979ដែលដឹកនាំដោយលោកឧត្តមសណីឌៀងដែលក្រោមការដឹកនាំដោយឧត្តមសណីសុទ្ធសាខនចលនានេះមានគោលនយោបាយក្នុងការតស៊ូប្រជាជាតិដាច់ខាតចំពោះការឈ្លានពានរបស់បរទេស តោសុពប្រឆាំងដាច់ខាតរបស់ប្រឡៃពូចសនិងប្រឆាំងដាច់ខាតនៅអំពើពុករលួយក្រមមេគីសង្គ្រោះបំរើការពីពលរដ្ឋខ្មែរក្រមការជួយឧបត្ថម្ភគាំទ្រជាជំនួយសេដ្ឋកិច្ចយោធាហេរញ្ញវត្ថុនិងមនុស្សធម៌ពីសំណាក់សហរដ្ឋអាមេរិកចិនថៃសង្ហបូរីឥណ្ឌូនេស៊ី នឹងបណ្ដាប្រទេសជាច្រើនទៀតការជួយជ្រោមជ្រែងរបស់ប្រទេសនោះក្នុងគោលដៅតស៊ូរំដោះប្រទេសកម្ពុជាចេញពីការឈ្លានពានរបស់កងទ័ពវៀតណាមលោកមេជសវណ្ណរាថាការតស៊ូនិងសកម្មភាពទាំងនេះហើយទើបអតីតអ្នកតស៊ូចលនារណៈសេរីរំដោះជាតិរំដោះប្រជាពលរដ្ឋខ្មែរបានកសាងស្ទូបមួយនៅអតីតដំបានរំដោះមួយនេះភូមិបន្ទាយមានរត់ ស្រុកថ្មពួកក្នុងឆ្នាំ1990ដើម្បីរក្សាទុកបង្រាយនៅគុណតម្លៃប្រវត្តិសាស្ត្រនៃការតស៊ូរំដោះសេរីភាពនិងសន្តិភាពសង្គមដែលបាននាំមកនូវការផ្សះផ្សាបំរុងបំរួមអត្តភាពជាតិដោយមិនយកខ្មែរជាសត្រូវលើពីនេះព្រលឹងចលនានេះក៏ជាផ្នែកមួយនៃការកសាងប្រជាជាតិតាមបែបលទ្ធិប្រជាធិបតេយ្យដោយអនុលោមតាមក្របខ័ណ្ឌសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991 ក្រលកងទ័ពវៀតណាមបានលើកយកមកវិររបបខ្មែរក្រហមយកបានទីក្រុងភ្នំពេញថ្ងៃទី7ខែមករាឆ្នាំ1979ក្រុមកម្លាំងខ្មែរតស៊ូប្រឆាំងនឹងការឈ្លានពាននេះមាន3ក្រុមរួមមានក្រុមរបស់សម្ដេចក្រុមព្រះនរោត្តមសីហនុ ក្រមតស៊ូរបស់លោកតាស៊ុនសាននិងក្រមរបស់ពួកខ្មែរក្រហមជាដៅប៉ុន្តែក្រមទាំងបីនេះក្រោយមកបានព្រមព្រៀងបញ្ចុះគ្នាបង្កើតជារដ្ឋាភិបាលចម្រុះត្រីភាគីមួយដើម្បីឈានទៅតស៊ូផ្នែកការទូតនិងនយោបាយឈានទៅរកកិច្ចចរចាបញ្ចប់ជម្លោះជាមួយនឹងរដ្ឋាភិបាលក្រុងបារាំងដែលជារដ្ឋាភិបាលរៀបចំដោយវៀតណាមដំណើរការចរចាជាច្រើនបានរុញឲ្យមានកិច្ចព្រមព្រៀងสันติភាពទីក្រុងប៉ារីសថ្ងៃទី23ខែតុលាឆ្នាំ1991 thank you